ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ហុងដានឹងដឹកនាំកម្ពុជាផ្ដើមវឹកហាត់នៅម៉ោង4ថ្ងៃអង្គារទី4កញ្ញាបើតាមប្រភពពីសហព័ន្ធកីឡាបាល់ទាត់កម្ពុជាឲ្យដឹងថាអ្នកចាត់ការក្រុមជម្រើសជាតិកម្ពុជាគូស៊ីកេហុងដានឹងដឹកនាំខ្លួនក្រុមខ្លួនវឹកហាត់នៅថ្ងៃទី4ខែកញ្ញាចាប់ពីម៉ោង4ល្ងាចតទៅនៅពហុកីឡាដ្ឋានជាតិផ្ទាល់តែម្ដងហុងដាដឹកនាំក្រុមដោយផ្ទាល់ពេលក្រុមរហ័សនាមគោព្រៃជួបជាមួយម៉ាឡេស៊ីនៅថ្ងៃទី10ខែកញ្ញានេះពហុកីឡាដ្ឋានជាតិអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV